ສົມຈໍາເລີບສູ່ດອກບ້ອງບ້ອນມະຫາຊົນຄ້າຍທັງອອກຊິເຈນໄປປະເທດຊິຊິກົບຕົວສະປີໂຣລີນາຊິປະລິດຜົນແລະບ້ອງບ້ອນມັນອາດຄວາບານຕິດໃນຊີວິດ 5 ដុល្លារនឹងតម្លៃគឺសមាជិកឬដំណើរចាយចាយឬក៏សាខាកាត់ពាក់ក្រាចេញមកឃើញហ្នឹងតើតើជាមួយនឹងស្រាសុខរានអសុខរានធៀបទឹកជាមួយនឹងអសុខរានភេសជ្ជៈស្ងោរនេះសម្រាប់អ្នកអត់កូនណាសម្រាប់អ្នកមានបញ្ហាលោកភេសហ្នឹងទឹកលក្ខណៈជាហៀងណាហ្នឹងហើយសម្រាប់មកជាហៀងខ្លួនហ្នឹងហើយគឺសម្រាប់អ្នកដែលគាត់ចង់ឆ្លងសុខភាពថែទាំសុខភាពគឺអាហារបំពេញស្ទីរ៉ូលីណានេះឯងហ្នឹងហើយមកកាឡូ